សូមចិត្តពុកម៉ែបងប្អូនជួយ like ជួយ share ម្នាក់មួយបងប្អូនជួយ share ម្នាក់មួយអាខាងស្ដាំដៃយើងហ្នឹងឲ្យបងប្អូនយើងនៅក្រៅស្រុកក្នុងស្រុកឃើញវីដេអូនេះបងប្អូនជួយ like ជួយ share ម្នាក់មួយណា ខាងឥឡូវនេះមើលមានអាណាល្អដល់តែគ្នាបានគួយទាំងអស់ ជួយ like ជួយ share ណា អឺដល់ពេលមកឃើញអញ្ចឹងមានអីទៅយក share ពីរ share បងប្អូនកុំកណាញ់ពេក អាស្រ័យអាស្រ័យអ្នកការជួយចាប់ហ្នឹងញោមញោមអើយញោមឃើញវីដេអូនេះហើយអាត្មាសូមមិនបាទទៅដល់ជាយាជាយាអើយតម្លាក់មកខាងនេះមកគ្រឿងមកចៃពិតប្រកបនេះហើយបងនាធីបងនាធីឃើញវីដេអូនេះហើយបងនេះតម្លាក់មកនេះមកគ្រឿងមកបងសម្រាប់ដឹកគ្រឿងមកមើលគ្រឿងណាល្អនេះញ៉ាំនេះមួយអានេះគេគេទៀតនេះគេគេកុំយកគេមកគេមកនេះបាទបងកងតនេះពេកអស់ហើយថ្ងៃនេះតម្លាក់ F16 ពេកអស់លីងនេះអា share ពីរ share បងប្អូនជួយ share ជួយ like ជួយ share ផងជួយ follow ខ្ញុំម្នាក់មួយផង ទៅគាត់ខ្ចីទឹកដឹកយកទឹកឡើងទៅលើភ្នំអញ្ចឹងខ្ញុំចែកម្លែកវីដេអូនេះមួយទៅជាអើយជា ប្រហែលគ្រឿងទៀតលក់អីចាយខ្លះ ជួយចែកខ្លះជួយចុច like ជួយ share វីដេអូនេះមួយឲ្យដល់ជាជា នេះក្រុមលក់អេចាយដែរ ហើយចម្រើនពោញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាញោមថ្ងៃនេះយើងចេញដំណើរទៀតហើយទៅយកស្បៀងជូនដល់ឪប្រកងតបយើងហើយមុននឹងចេញដំណើរយើងថតមួយឃ្លីបមួយសិនណាខ្លាចទៅដល់ខាងក្នុងអត់បានថតញោមដោយសារថ្ងៃហ្នឹងយើងរុកទៅជ្រៅព្រោះហើយថ្ងៃនេះមានអង្គអង្គអឺក្រុមហ៊ុន Miss របស់ជាយៈហើយព្រមទាំងមានភេទជ្ជៈភេទជ្ជៈមានមីមានកាហ្វេហើយក្នុងនេះមានទឹកត្រីមានអីចឹងទៅញោមនៅក្នុងក្រុងហើយពិតជាអរគុណមែនទែនដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីដែលតែងតែចូលរួមតាមរយៈអាត្មាណាក្រុមការងាររបស់ឈាមខ្មែរយើងហើយពិតជាអរគុណមែនទែនដល់ជាជាព្រមទាំងបងឡៃលីហួរដែលតែងតែឧបត្ថម្ភជាស្បៀងមកតាមណាគោលដៅនីមួយៗតាមបន្តព្រំដែនណាមិនថាមន្ទីរមានជ័យឧត្តរមានជ័យព្រះវិហារថ្មដាណាភ្នំខ្មោចអូស្មាច់ថ្មដូនទេញោមគឺគាត់ឧបត្ថម្ភទៅគ្រប់ទិសទីណាទោះគាត់នៅភ្នំពេញមែនតែចិត្តរបស់គាត់នៅឯព្រំដែនប៉ុន្តែអរគុណមែនទែនដល់ញោមណាញោមស្រីយៈទាំងតែទាំងក្រុមគ្រួសារទាំងអស់ណាបុគ្គលិកក្រុមការងារឲ្យជូនពរឲ្យជួបតែនៅសេចក្តីសុខក្តីចម្រើនញោមហើយព្រមទាំងពុទ្ធបរិស័ទទាំងអស់ដែលតែងតែឧបត្ថម្ភណានឹកឃើញដល់វរៈកងទ័ពយើងជួបមុខណាអាត្មាភាពនៅតែដឹកញោមឲ្យញោមមានការឧបត្ថម្ភអាត្មាភាពនៅតែដឹកញោមនេះនេះមកឃើញនេះអង្គមានទឹកមានមីហើយនៅខាងក្នុងឡានទៀតញោមក្នុងឡានទៀតហើយទឹកនេះគឺទីទៀតយើងទៅឡើងនៅផ្ទះបងបងម៉ាលីតែបងម៉ាលីប្រហែលជា50យួរឬក៏100យួរទេមិនដឹងទេយើងមើលតាមជាក់ស្ដែងអញ្ចឹងញោមជួយចែករំលែកនៅវីដេអូនេះមួយជួយចុច like ចុច share វីដេអូនេះមួយហើយជាពិសេសចុច follow ផងខ្ញុំបានទទួលនៅវីដេអូថ្មីថ្មី ចម្រើនពោបងប្អូនយើងនៅក្នុង TikTok ទាំងអស់គ្នាចូលមើលញោមហើយនេះមួនម៉ូក្នុងព្រៃបងប្អូនណាដេញ